Ai, bắt đó lại. Ôi, ngon rồi. Liệu có trắng rồi. Đồ bánh tây. Chả biết đó nào. Biết nó khơi như này. Mà nên mía đây mà mía mía cả lái bao con chát mà mía đây con chát bán cho mà ao đi cho sọ nữa không biết ai kể là mai bị đón ta người sợ tận đây ai bay khi này vua sầm lan bay khi này vua ơi tại ai sốc sờ bay chia tê bà tăng pira và tốt mau đó lại nâng cứ ập miên cả lái đã đấy mà Quyên đang vô đạ cái này nè, mà Quyên cho nó quên. Ừ, nâng còn non rồi. Đạ, đạ cái này nó mà giang ta nè, to nè. Bà này Quyên mà pon, ô mà pon ấy. Mà pon mà sign subscriber ấn dư. Dư dư. Hai gà lên nhưng hai gà tờ nè. Bao giờ này vừa đã tăng của mọi cái thai dương ấp miền ồ khơi cho bạn đó ok à. Mày ơi quyền này ngôn chứ ngôn mẹ ngôn này ú cho làm cho kẻ sợ sợ mà nó bỏ vô ngôn à đánh xây cái khai đạo miền hoạt động mà đạo miền hoạt động mà trời bạn việc mất rồi. Tê su YouTube mà cái đó bạn mình. Hello. Mà pin không nhau đó ta đang bạn mấy chứ. Ờ về với à. YouTube với tha ơi về. Ờ dương hay với mà chỉnh. Về về mà mà. Không khăn ổi môi mê về bà liệt đài nẹ thoa hay cục bông rung trăm cứ bà mà đo lại ý là trong bạc có à wow my god oh bà chìm chà ôi thông nè nẹ thoa đi thông nè áp tiếng nâng muốn cầu kịp nhà mà rải bà tay nhà mau tu chứ nâng tôi nè tôi chạy này thiệt đấy phải thiệp cái này tao này mà có cái này mà mấy bạn đây mấy bạn đây bạn chơi này mà YouTube bán nhà mau đâu tiếc đấy mà support đi cái gì đi xây kì congratulations on your subscriber milestone ồ anh ấy cứ support một bọn rich man quạt ban giấy tha và sân chia quạt wick chop mau miền tây nhà hai xong tẹt tong từ quạt man cửa lỗ quạt đầu à mọi ao ba support đi cứ đi chia support YouTube bạn mơ nẹt to hay mơ khơi nhận và trai mình tên này. À này cứ support bỏ Susan bạn Susan đã chia CEO bỏ YouTube cứ có bán xe đại to đầy to chương rồi bỏ con bạn thế à này mình xe to đầy thì vậy không tớ đi thì con sẽ nhé to đầy bạn ai không rủ tôi không rủ chết bỏ cả nhé mình support mới tiếp
យ៉ាយីមានស្លឹកឆ្នោតមានស្បតទៀតស្បតច្រើនស្បតមកទៀតអីសេះនឹងមានលុយអីលុយមែនអីលុយRecognize your team. Share the recognition by allowing your team to purchase a personalized creator reward. អានេះគេឲ្យធ្វើការទិញស្អីគេខ្ញុំអត់ដឹងដែរអ្នកនរអស់គ្នាគេឲ្យទិញអីឲ្យទិញ copy អូអស់មែនតើនេះនេះអត់មែនតើនេះអត់មានប្រយោជន៍របស់ចោលទេវ៉ូវ Yes.មកដល់ហើយ Presented to V program for passing 1 million subscribers. Oh my god. អូយច្បាស់ចេះច្បាស់ច្បាស់ណាស់អ្នកនរគ្នាបាទនេះហើយជាម៉ែហើយគ្រាប់មុនប្រហែលមើលឃើញទាំងអស់បាទធន់មែនតើហើយមិនមែនតូចទេបានចាំឲ្យខ្ញុំយកទៅប្រៀបធៀបជាមួយនឹងស៊ីលវើបាតុនរបស់ខ្ញុំអ្នកនរអស់គ្នាអាចធ្វើឃើញហើយបានអានេះកូនអានេះឪវាបាទមានកូនមានឪវាខុសគ្នាឆ្ងាយខ្ញុំមិននឹកស្មានថាវាធំនៅថ្នាក់ហ្នឹងនេះអានេះអា1000អូអានេះ100000អានេះ1,000,000Oh my god ខ្ញុំមិននឹកស្មានថាខ្ញុំអាចធ្វើបានដល់ប៉ុណ្ណឹងអត់ដែរណឹកឃើញសោះហ្មងដឹងនិយាយមិនខ្ចីអូខេបាទឥឡូវអ្វីដែលបងប្អូនទាំងអស់គ្នាកំពុងតែទន្ទឹងរង់ចាំគឺខ្ញុំទទួលបានពានមេហើយពី YouTube ដែល YouTube គឺធ្វើការលឿនមែនតើមិនពេលត្រង់ដល់បានភ្លាមគឺតាក់តមកយើងផ្លែតហ្មងវាប្រាប់នៅក្នុង channel របស់យើងថាបងឯង pro ឯងឬក៏ V program ឯងឥឡូវបានពានហើយអញ្ចឹងសូមធ្វើការ redeem យករង្វាន់គេនឹងផ្ញើឲ្យយើងឆាប់ឆាប់និយាយទៅងាយមែនតើហ្មង YouTube គឺគេធ្វើការអាប់ប្របាកនេះវាងាយហ៎ឥឡូវគេតាំងពីគេ update ឆ្នាំ2020មកធ្វើអីក៏លឿនដែរបាទហើយនេះគឺជារង្វាន់ដ៏ពិសេសសម្រាប់ជូនមកគ្រប់ខ្ញុំបាទហើយអ្វីទាំងអស់នេះគឺជាការប្រទានពីបងប្អូនទាំងអស់គ្នាបើសិនជាអត់មានបងប្អូនទាំងអស់គ្នាចំនួន1,000,000អ្នកទេ1,000,000ចុចទេហើយមានរហូតទៅដល់fan តែម្នាក់ឯងប៉ុន្តែគាត់ថា account ទូរស័ព្ទខ្ញុំ5ខ្ញុំ subscribe ទាំង5ហីមានចឹងទៀតអឺវាពេលខ្លះពេលនឹកពេលឃើញពេលដែលលឺបានពេលដែលលឺ fan និយាយពាក្យអញ្ចឹងយើងវាក្តុកក្តួលក្នុងចិត្តតែមិនប្រហាញអារម្មណ៍ឲ្យគេដឹងថាអើយអញដល់ថ្នាក់ហ្នឹងគេក្រោបគេស្រឡាញ់អាថ្នាក់នឹងយើងអត់ដែរគិតហើយនិយាយចំទៅពៀននេះគឺមានតម្លៃបាទមិនមែនមានតម្លៃលើទៅលក់ទេណាមែនខ្ញុំមិនមែនបានពៀនមានអូ V program បានពៀនមានហើយយកទៅលក់មួយហ្នឹងមិនម៉ាក៏$100,000ដែរអូអត់មានទេបាទអានេះមិនមែនមាសសុទ្ធទេបាទគឺគេធ្វើមកដូចលេងមាសតិចតិចលីមៀតតិចចឹងយើងអាចកោះយកទៅលក់បានប្រហែលជាមួយខាំពីរខាំដែរយេមានខាំពីរខាំថ្លៃណាស់វ៉ូយបានខាំក្រោយនេះខ្ញុំអត់ដឹងថាគេដាក់អីទេធ្ងន់មែនតើខ្ញុំចង់បើកមើលអ្នកនរនេះទៅបើកមើលខារ៉ាត់អោះអាចង់បាក់ថ្មីម៉ែឲ្យមួមមកឡើយអានេះធ្វើដូចគាត់ថាវាមួមហ្មងវាធ្វើដោយបច្ចេកទេសបច្ចេកវិទ្យា ISO 9001:2000 អញ្ចឹងវាស្អិតមែនតើស្អិតជាងបាយម៉ានទៀតពីនេះគឺតំណាងឲ្យបងប្អូនទាំងអស់គ្នាចំនួន1,000,000អ្នកដែលបានចុច Subscribe មកលើ Channel របស់ខ្ញុំអញ្ចឹងអរគុណច្រើនមែនតើតាំងពីដើមរហូតដល់ឥឡូវបានបើសិនជាអត់មានបងប្អូនទាំងអស់គ្នាទេគឺខ្ញុំអត់មានថ្ងៃនេះទេហើយក៏អត់មានពីនេះដែរអ្វីទាំងអស់គឺកើតឡើងដោយបងប្អូនទាំងអស់គ្នា
បូករួមនឹងការកិតខំរបស់ខ្ញុំដែលខ្ញុំធ្លាប់តែបាននិយាយដូច្នេះចំពោះបងប្អូនណាដែលគាត់កំពុងតែធ្វើ YouTube ក៏ដូចជាកំពុងតែបង្កើតធ្វើ Vlog ធ្វើជា Gamer ធ្វើជាអ្នកបរៀន Piano Lick Tech Technology អញ្ចឹងណាអញ្ចឹងសូមកុំអស់បងបាទធ្វើចុះហើយដោយសារតែឆ្នាំ2020នេះគឺ YouTube វាមានភាពរលូនជាងមុនវាបានអាប់ដេតទៅលើគោលការណ៍ផ្សេងៗគោលការណ៍ Gamingក៏ដូចជាអាប់ដេតទៅលើការរកប្រាក់ចំណូលផ្សេងៗទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាមានឱកាសបើសិនជាអាចធ្វើបានគឺសូមធ្វើពីឥឡូវទៅក្នុងឆ្នាំ2020ហ្នឹងបាទកុំឲ្យដល់ពាក់កណ្ដាលឆ្នាំយើងត្រូវធ្វើពីតាមឆ្នាំទៅហ្មងទៅហើយចំពោះបងប្អូនដែលកំពុងតែធ្វើសូមព្យាយាមបន្តទៀតហើយពេលនេះគ្មានអីអស្ចារ្យទេគឺបងប្អូនទាំងអស់គ្នាធ្វើបានទាំងអស់គ្នាមិនថាពីណាទេអត់តែយើងខំប្រឹងប្រែងគឺយើងនឹងបានដូចគ្នាគឺបងប្អូនទាំងអស់គ្នានឹងទទួលបានដូចខ្ញុំអញ្ចឹងគ្រាន់តែយូរឆាប់ខ្ញុំបាននៅក្នុងឆ្នាំ2020បងប្អូនទាំងអស់គ្នាអាចបានក្នុងឆ្នាំ2010បងប្អូនទាំងអស់គ្នាអាចនឹងទទួលបាននៅក្នុងឆ្នាំ2021ឬក៏22ក៏អាចថាបានអាស្រ័យទៅលើការខិតខំក៏ដូចជាទេពកោសល្យរបស់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានហើយមិនមែនមានតែខ្ញុំទេដែលកំពុងតែបានជាមួយនឹងពៀនហ្នឹងគឺមានដូចជា The Troll Cambodia ដែរប៉ុន្តែគាត់ជា channel បែបផ្លែងអីចឹងទៅគាត់បានពៀនមាសពៀនឯច្រើនហើយអញ្ចឹងនៅក្នុងស្រុកខ្មែរយើងក៏បានច្រើនដែរហើយខ្ញុំនឹងសង្ឃឹមថាមាន gamer បានមាន gamer នឹងទទួលបានពៀនដូចខ្ញុំនៅថ្ងៃក្រោយទៀតអូខេខ្ញុំកំពុងរង់ចាំអញ្ចឹងត្រូវចុចឲ្យបានហើយដូចជាមើលមាន draw វិញ live បាទ pro ត្រូវចុចឲ្យបានបាទខ្ញុំចាំមើលខ្ញុំចាំមើលពីក្រោយហើយមានស្រុកខ្មែរយើងមានច្រើនវាមានច្រើនទៀតអញ្ចឹងខ្ញុំអាចរៀបរាប់អស់បានខ្ញុំចាំតែមើលពីក្រោយខ្នងហ្នឹងបានហើយយើងនឹងយកពៀនទៅប្រយុទ្ធមួយគ្នាម្ដងកាលណាបានពៀនមួយពីណាបានច្រើនជាងគេយកមកប្រយុទ្ធវាយគ្នាលើសង្វៀនមកយកពៀនវាយគ្នាមកនិយាយលេងណាទីខឹងបាទហើយខ្ញុំនិយាយមែននៅបន្ទប់ខ្ញុំមានកន្លែងដាក់ទេមានអត់មានកន្លែងដាក់ទេខ្ញុំដាក់ធ្វើមិនដូចសារជាងខ្លាចវាអត់ជាប់អត់មានអីដាក់ជាប់នឹងជាងទេចាំមានយកទុកសិនហើយចាំមើលពេលក្រោយទៀតចាំរៀបចំវាបាទជាចុងក្រោយគឺខ្ញុំសូមលំអោនកាយអរគុណទៅដល់បងប្អូនពូមីងក៏ដូចជាប្រិយមិត្តទាំងអស់គ្នាក៏ដូចជាប្រសង់ផងដែរដែលជា fan បាទដែលជា fan របស់កណាសម្រាប់ការគ្រប់គ្រងទាំងអស់នេះអញ្ចឹងបើសិនជាអត់មានពុកម៉ែបងប្អូនទាំងអស់គ្នាទេគឺខ្ញុំអត់មានថ្ងៃនេះទេអញ្ចឹងសូមអរគុណច្រើនមែនតើអរគុណច្រើនហើយយើងនៅតែបន្តបេសកកម្មយើងបន្តទៅមុខទៀតមិនរាថយឡើយក្នុងនាមខ្ញុំជាកូនខ្មែរពលីជីវិតដើម្បីវិស័យហ្គេមមីងនេះខ្ញុំដើរទៅរហូតបាទហើយឥឡូវខ្ញុំសអកអហើយដោយសារតែមួយថ្ងៃហ្នឹងតាំងពីពាក់កណ្ដាលយប់មកដល់ស្មានហ្នឹងអត់បានដេកទេនិយាយមែនឥឡូវចិត្តយូរវិញហើយហើយខ្ញុំអស់អញ្ចឹងចាំយើងជួបគ្នានៅក្នុងវីដេអូក្រោយអូខេអូខេអត់បាទអូខេអត់អូខេប្រយ័ត្នខ្ញុំដេញវាយដល់ទៀតខ្ញុំប្រាប់ឲ្យហើយណាចាំហើយយកពៀនឲ្យបានចាំមកគួតមកខ្ញុំអូខេខ្ញុំកំពុងរង់ចាំអ្នកដែលនៅកំពុងធ្វើនឹងយកពៀនឲ្យបានឃើញបានណាកូនប្រុសដើមទ្រុង6 7 ហត្ថ